ប្រវត្តិនៃល្ខោនខោលខ្មែរយោងទៅតាមសៀវភៅទស្សនីយភាពខ្មែរអត្ថាធិប្បាយថាពាក្យថាខោលឬក៏ល្ខោនខោលបើតាមសន្និការរបស់សម្តេចព្រះសង្ឃរាជជូណាតដែលបានកត់ទុកនៅក្នុងវចនានុក្រមខ្មែរបានបោះពុម្ពផ្សាយដោយពុទ្ធសាសនាបណ្ឌិតនៅឆ្នាំ1967ត្រង់ទំព័រ102ថាខោលគឺជាពួកល្ខោនប្រុសរឿងរាមកេរ្តិ៍ចំពោះលោកហូស៊ីដេតវិញបើតាមប្រសាសន៍របស់លោកដែលសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានស្រង់យកមកចោះក្នុងគម្រោងសិក្សាថា Annals IUEBA number 1បោះពុម្ពនៅឆ្នាំ1967ត្រង់ទំព័រ157ថា La Mokol Sere Salui Quales Cambodians Employant Poor Designer Un Variete de Grand Singes ដូច្នេះសម្រាប់លោកស៊ីដេតល្ខោនខោលគឺជាល្ខោននៃរបាំស្វាចំណែកអ្នកអុកញ៉ាទេពិទូនៅក្នុងទស្សនាវដ្តីមកុដសូរិយាលេខ3ខែមីនាឆ្នាំ1948លោកបានពោលថាចំណែកល្ខោនខោលនោះគេក៏សម្គាល់លេងចំពោះតែរឿងដែលតាក់ទាមទៅនឹងជាមួយនឹងព្រះជាម្ចាស់គឺព្រះអេសូរព្រះនរាយណ៍ដែលជាព្រះក្នុងសេដ្ឋសាស្ត្រគឺលេងក្នុងរឿងអវតារបែងភាគរបស់ព្រះជាម្ចាស់ដូចរឿងរាមកេរ្តិ៍សឹងជាប្រវត្តិរបស់ព្រះជាម្ចាស់នោះដើម្បីប្រកាសសកិតតិគុណសេចក្តីខ្លាំងពូកែនិងក្លាហានព្រះជាម្ចាស់និងអ្នកដែលព្រះជាម្ចាស់បានបែងភាគឲ្យមកកើតដូចយ៉ាងព្រះរាមតាមក្បួនថាលេងរឿងដូច្នោះជាហេតុកើតឡើងនៅមង្គលសុស្ដីទៅដល់អ្នកលេងនិងជាទីប្រោះប្រានរបស់ព្រះជាម្ចាស់ទើបគេនិយមលេងមកដល់ឥឡូវនេះឯពាក្យខោលក្នុងជីវភាពប្រជាជនកម្ពុជាវិញគេនិយមប្រើពាក្យនេះសម្រាប់សង្កត់គោឬក្របីដែលមានស្នែងខ្លីហើយខប់ចុះក្រោមឬក៏សង្កត់នៅសត្វកន្ទុយខ្លីឬបើមិនដូច្នោះទេបើកាលណាគេនិយាយថាធ្វើអ្វីមួយខោលតែម្ដងនោះបានសេចក្ដីថាធ្វើអ្វីមួយនោះគឺធ្វើទៅដោយអត់ព្រៀមទុកឬកាត់ទុកជាមុនឡើយពោលគឺកាត់ភ្លៀមឬជួបភ្លៀមធ្វើផ្លែតែម្ដងសម្ដីរបស់លោកអ្នកប្រាជ្ញបណ្ឌិតនិងការនិយមរបស់ប្រជាជនកម្ពុជានៅក្នុងការសម្គាល់ខោលឬល្ខោនខោលនេះមានន័យសំរម្យល្អណាស់ព្រោះបើយើងពិនិត្យមើលទម្រង់ល្ខោនខោលដែលសេសសល់ដល់យើងសពថ្ងៃនេះយើងឃើញថាល្ខោនខោលគឺជាល្ខោនពាក់មុខអ្នករាំធ្វើកាយវិការអត់ព្រៀងទុកជាមុនដើម្បីត្រាប់ពាក្យសម្ដីរបស់អ្នកពលដែលជាអ្នកមាននីតិដឹកនាំរឿងនិងរៀបរាប់រឿងទម្រង់នេះសម្ដែងបានតែរឿងរាមកេរ្តិ៍មួយគត់ដែលជារឿងពលពេញទៅដោយតួអង្គយក្សហើយនឹងស្វាឯការសម្ដែងវិញគឺធ្វើឡើងនៅក្នុងពិធីសង្ក្រាន្តគឺពិធីផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីរួមដើម្បីបំបត្តិនៅឧបទិសចង្រៃនៃឆ្នាំចាស់ដែលសូមទេវតាឆ្នាំថ្មីនិងវត្ថុស័ក្តិសិទ្ធិទាំងអស់ជួយប្រទានសັບសាធុនៃការពោសេចក្តីសុខចម្រើនសិរីសុស្ដីជ័យមង្គលសូមឲ្យបានដល់ប្រកបនឹងសុភមង្គលនិងសម្បូររុងរឿងក្នុងជីវភាពប្រចាំរបស់ប្រជាជនកម្ពុជានឹងមានពេលខ្លះដែលអ្នកស្រុកតេះជួបនៅវិបត្តិគ្រោះរាំងស្ងួតគេក៏រួមល្ខោនខោលដើម្បីសុំទឹកភ្លៀងផងដែរម្យ៉ាងទៀតទម្រង់នៃល្ខោនខោលនេះជាទម្រង់ដែលមានសុទ្ធតែសិល្បករប្រុសៗជាអ្នករួមសំបីតែតួអង្គស្រីដូចជានាងសីតានាងមន្តោគិរីនាង
បុជញ្ញាកាយឬនាងសុវណ្ណមច្ឆាក៏ដោយទម្រង់ល្ខោននេះបានបន្សល់នៅចងល់ដល់យូរលង់មួយឲ្យក្នុងអារម្មណ៍របស់ប្រជាជនកម្ពុជាគេច្រើនចោទសួរថាតើមកពីហេតុអ្វីបានជាចាស់បុរាណខ្មែរយកសិល្បៈកោប្រុសឲ្យដើរតួជាស្រីដូច្នេះចំពោះសំណួរខាងលើនេះយើងមិនឃើញមានចម្លើយណាឆ្លើយឲ្យបានច្បាស់លាស់ឬក៏កត់ត្រាទុកជាលាយលក្ខណ៍អក្សរទេប៉ុន្តែជាទូទៅយើងសង្កេតឃើញមានមតិពីរដែលតាក់ទិនទៅនឹងសំណួរនេះហើយបានคล้ายទៅជានិយមនិយាយបន្តបន្តគ្នាតាំងពីយូរណាស់មកហើយរហូតមកដល់សប្តាហ៍ថ្ងៃនេះមតិទី1នោះបាននិយាយថាហេតុដែលនាំឲ្យមានទម្រង់ល្ខោនមួយមានសុទ្ធតែសិល្បៈកោប្រុសជាអ្នករួមនោះគឺកើតឡើងដោយសារមានវិបត្តិខាងសាសនានៅប្រទេសកម្ពុជាពិសេសក្នុងគោលការណ៍វេលាដែលមានទំនាស់សាសនារវាងព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាពួកស្រីរបាំនៃល្ខោនក្បាច់បុរាណឬល្ខោនព្រះរាជទ្រព្យដែលនៅក្នុងសម័យអង្គរគេហៅថារ៉ូម៉ាំងមានដើមកំណើតតាំងពីមុនការចាប់បដិសន្ធិនៃលទ្ធិទេវរាជដែលជាដោយព្រះបាទជ័យវរ្ម័នទី2នៅក្នុងអំឡុងពេលឆ្នាំ802ទៅទៀតហើយពេលដែលខ្មែរគោរពនៅលទ្ធិទេវរាជគេនិយមហៅស្រីរបាំទាំងនោះថាទេវៈទេសីជាស្រីរបាំនៃព្រះវិហារខាងព្រហ្មញ្ញសាសនារួចបន្តតួនាទីជាស្រីរបាំនៃព្រះវិហារខាងពុទ្ធសាសនាមហាយានក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៅឆ្នាំ1181ដល់ឆ្នាំ218ដោយមានឯកសារខ្លះអាចឲ្យយើងដឹងថាក្នុងពេលនោះនៃប្រាសាទតាព្រំមានស្រីរបាំចំនួន615នាក់នឹងនៅប្រាសាទព្រះខ័នស្រីរបាំមានចំនួនរហូតទៅដល់1000នាក់ឯណោះក្រុមអ្នករបាំទាំងនោះមានតួនាទីសំខាន់ណាស់គឺជាអ្នកដែលមានភារកិច្ចចម្លងពាក្យបណ្ដឹងពាក្យបន់ស្រន់ពាក្យឧទ្ទិសទាំងឡាយពីឋានមនុស្សលោកទៅឋាននៃព្រះគឺឋានសួគ៌ឋានត្រៃថឹងហើយពំនាំនៅសັບសាធុនៃការពីឋានសួគ៌ចុះមកប្រោះព្រំទៅដល់ឋានមនុស្សលោកវិញអ្នកទាំងនោះសុទ្ធតែជាស្រីបរិសុទ្ធមិនមានប្រឡាក់ប្រឡូកអ្វីនឹងគ្រឿងមន្ទិលសៅម៉ងទាំងខាងផ្លូវកាយវិចារចិត្តតាមបែបមនុស្សសាមញ្ញឡើយលុះមកដល់ពេលប្រទេសជាតិជួបវិបត្តិខាងសាសនាពិសេសក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8នៅឆ្នាំ1243ដល់ឆ្នាំ1295ដែលមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនាសិវៈនិយមពួកនេះបានកោះលុបរូបឬបំផ្លាញព្រះពុទ្ធសាសនាបដិមាផ្សេងៗជាច្រើននៅប្រាសាទបាយ័ននិងទីដទៃទៀតមិនត្រឹមតែប៉ុណ្ណោះទេដើម្បីប្រឆាំងនឹងព្រះពុទ្ធសាសនាក្នុងសម័យនោះពួកអ្នកកាន់អំណាចមានមន្ត្រីធំៗក្នុងព្រះរាជវាំងបានបង្ខំរួមរស់ស្នេហាជាមួយនឹងស្រីរបាំនៃពួកទេវៈទាសីក្បត់ទំនៀមមុនហើយប្រហែលជាចាប់តាំងពីពេលនោះមកហើយដែលគេឃើញមានការនិយមរបស់ពួកមន្ត្រីក្នុងព្រះរំវិលក្នុងព្រះរាជវាំងដណ្ដឹងយកស្រីរបាំធ្វើជាភរិយាខ្លួនគេឃើញមានសេះសល់ជាក់ស្ដែងនៅក្នុងសង្គមកម្ពុជារហូតដល់ពេលមនុស្សនៅសង្គ្រាមឆ្នាំ1970ផ្ទុះឡើងបន្តិចអាស្រ័យដោយការមិនពេញចិត្តនឹងអំពើទាំងនោះគ្រូរបាំបុរាណធំៗនៃជំនាន់អង្គរនោះ
ដែលជាអ្នកកាន់និងគោរពព្រះពុទ្ធសាសនាហើយសុទ្ធតែជាអ្នកដែលបានខិតខំចំណាយអស់កម្លាំងកាយកម្លាំងប្រាជ្ញានិងទេពកោសលរបស់អាត្មាខ្លួនបង្ហាត់បង្ហាញអប់រំសិល្បៈការនីរបាំឲ្យបានល្អបានល្បីដើម្បីបំរើព្រះពុទ្ធសាសនាទៅតាមសទ្ធាជ្រះថ្លារបស់ខ្លួនក៏បានដកខ្លួនថយរត់គេចទៅជ្រោករស់នៅជាមួយនឹងព្រះនឹងជាមួយនឹងប្រជារាស្ត្រជាពុទ្ធសាសនិកពិសេសគឺយកអារាមខាងពុទ្ធសាសនាជាបង្អែកហើយបង្កើតជាទម្រង់ល្ខោនថ្មីមួយប្រភេទទៀតដែលមានសុទ្ធតែប្រុសប្រុសជាអ្នករួមដើម្បីជៀសវាងកុំឲ្យអ្នកកាន់អំណាចទាំងឡាយបំផ្លាញសិល្បៈរបស់ខ្លួនបានទៀតការអធិប្បាយខាងលើនេះគឺជាហេតុផលនានាដែលមតិទី1បានលើកយកមកសំអាងដើម្បីបញ្ចប់អំពីការកកើតនៃទម្រង់ល្ខោនប្រុសដែលចេញពីប្រភពតែមួយគឺចេញពីល្ខោនក្បាច់បុរាណខ្មែរឬល្ខោនព្រះរាជទ្រព្យដែលមានសុទ្ធតែសិល្បៈការនីជាអ្នករួមសំបីតែតួអង្គប្រុសក៏ដោយនោះរីឯមតិទី2វិញដើម្បីឆ្លើយតបទៅនឹងចម្ងល់ដែលថាតើហេតុអ្វីបានជាចាស់បុរាណខ្មែរយកសិល្បករប្រុសប្រុសឲ្យរួមជាតួស្រីនៅក្នុងទម្រង់ល្ខោនពាក់មុខដូច្នេះឬក៏និយាយអំពីដើមកំណើតនៃល្ខោនខោនោះគេតែងតែលើកយកវិបត្តិនៃព្រះរាជវង្សស្ដេចខ្មែរពិសេសគឺបដូររាជវង្សពីវរ្ម័នមកពងព្រះបាទត្រសក់ផ្អែមដែលជាអតីតកសិករដាំត្រសក់មានរសជាតិផ្អែមពិសេសជាងគេមកធ្វើជាទីសំអាងឯកសារពិគ្រោះទស្សនាវដ្តីកម្ពុជាសូរិយាលេខ3ខែមីនាឆ្នាំ1948វចនានុក្រមខ្មែរសម្ដេចព្រះសង្ឃជូណាតបោះពំផ្សាយនៅពុទ្ធសាសនាបណ្ឌិតនៅឆ្នាំ1967សៀវភៅទស្សនាវដ្តីខ្មែរផ្សព្វផ្សាយទៅដោយគណៈកម្មការស្រាវជ្រាវសិល្បៈវប្បធម៌ឆ្នាំ2003ប្រភពដកស្រង់អត្ថបទអត្ថបទរបស់គេហទំព័រកាសែតកោះសន្តិភាពនៅថ្ងៃទី6ខែមិថុនាឆ្នាំ2016បាទក៏សូមអរគុណសម្រាប់តាមដានទាំងអស់គ្នាក៏សូមទោសចំពោះកំហុសខុសឆ្គងត្រង់ណាដែលអានទៅមិនសមរម្យឬក៏មិនត្រូវនឹងពាក្យរបស់អត្ថបទបាទសូមអរគុណសូមជម្រាបលា